ថៅកែសុំដាក់មៀខ្ញុំមួយចានចូលអង្គុយទូសិនទៅបានថៅកែតើមានឆ្នាំងសាក់ទេទូរស័ព្ទខ្ញុំអស់ថ្មហើយសម័យនេះហើយនៅប្រើទូរស័ព្ទកាចាស់បែបនេះទៀត ប៉ាប៉ាមើលគាត់ទៅគួរអាណិតណាស់ បានខ្ញុំយកទៅបញ្ចូលឲ្យក៏បានដែរថៅកែបានចឹងខ្ញុំយកកាទៀវមួយចានយកកាទៀវផងតើមានលុយឲ្យទេនឹងដាក់កាទៀវមួយចានមកគិតលុយសិនចាំខ្ញុំដាក់ឲ្យណាអស់ប៉ុន្មានទៅយកជាលុយសុទ្ធណាមិនស្កេនទេ លោកពូប៉ាខ្ញុំគាត់អ្នកទូទាត់ឲ្យ អរគុណហើយក្មួយស្រីអេស៊ីអីក៏លឺម៉េះហ្នឹងចៅឈប់សិនចៅឈប់សិន លោកពូគេបានយកបោលលោកពូចាក់ចោលហើយហើយក៏ត្រជាក់ដែរតែខ្ញុំបានបញ្ជាទិញឲ្យពូថ្មីមួយចានទៀត ពូឲ្យលុយទៅក្មួយ អរគុណហើយលោកពូអត់អីទេអរគុណពូហើយដែលបានជួយប្រទេសជាតិ